ជាបន្តទៅនេះសូមស្វាគមន៍រាល់ការតាមដានស្ដាប់របស់វិទ្យុខ្មែរប៉ុស្តិ៍ KPR ដែលផ្សាយចេញពីទីក្រុង Long Beach រដ្ឋ California សហរដ្ឋ អាមេរិក លោកតាតតានីសូមអញ្ជើញតាមដានស្ដាប់នៅមេត្តាការព័ត៌មានប្រចាំថ្ងៃពីទីក្រុងភ្នំពេញ ពីរដ្ឋធានីភ្នំពេញនៃប្រទេសកម្ពុជានាងខ្ញុំហេងសេរីនិចរួមជាមួយសហការីសូមគោរពជម្រាបសួរលោកលោកស្រីអ្នកនាងកញ្ញាដែលកំពុងតាមដានស្ដាប់ការផ្សាយរបស់វិទ្យុខ្មែរប៉ុស្តិ៍ទាំងក្នុងនិងក្រៅប្រទេសជាទីមេត្រីនាងខ្ញុំសូមជូននូវកម្មវិធីផ្សាយសម្រាប់ថ្ងៃច័ន្ទ8រោចខែផល្គុនឆ្នាំវកអាទិត្យពុទ្ធសករាជ2015ជាកិច្ចដំបូងសូមអញ្ជើញលោកលោកស្រីអ្នកនាងកញ្ញាតាមដានស្ដាប់នៅមេតិការប្រចាំថ្ងៃរបស់វិទ្យុខ្មែរប៉ុស្តិ៍ដារូមៀនអ្នកខ្លមើបញ្ហាសង្គមយល់ឃើញថាការបន្តឃុំខ្លួនមន្ត្រីសិទ្ធិមនុស្សនិងមន្ត្រីកោជបអាចធ្វើឲ្យបកកណ្ដាលអំណាចបាត់បង់ប្រជាប្រិយភាពព្រះមហាក្សត្រអំពាវនាវឲ្យពលរដ្ឋខ្មែរទៅបោះឆ្នោតនិងកុំឲ្យមានការព្រួយបារម្ភពីមជ្ឈដ្ឋានណាមួយ អត្ថបទចំណេះដឹងទូទៅស្ដីអំពីអង្គការជីណូណាភាគទី44ចាស់សម្រាប់ចុងបញ្ចប់នៃកម្មវិធីផ្សាយរបស់វិទ្យុខ្មែរប៉ុស្តិ៍នាថ្ងៃនេះលោកអ្នកនាងនឹងបានស្ដាប់នៅនាទីសម្លេងយុវជនដើម្បីអភិវឌ្ឍសង្គមស្ដីអំពីស្ថានភាពប្រជាពលរដ្ឋរស់នៅតាមមូលដ្ឋាន ចាអលោកអ្នកនាងជាទីមេត្រីលំដាប់តទៅនេះនាងខ្ញុំសូមជូននៅព័ត៌មានអ្នកខ្លោមើបញ្ហាសង្គមយល់ឃើញថាការបន្តឃុំខ្លួនមន្ត្រីសិទ្ធិមនុស្សនិងមន្ត្រីកោជបអាចធ្វើឲ្យបកកណ្ដាលអំណាចបាត់បង់ប្រជាប្រិយភាពលោកឈឹមគឹមត្រីរាយការណ៍ជូនព័ត៌មាននេះអ្នកខ្លោមើការបោះឆ្នោតនិងបញ្ហាសង្គមយល់ឃើញថា ការបន្តឃុំខ្លួនមន្ត្រីសិទ្ធិមនុស្សនិងមន្ត្រីកោជបអាចធ្វើឲ្យប៉ះពាល់ដល់ដំណើរការបោះឆ្នោតឃុំសង្កាត់និងធ្វើឲ្យបកកណ្ដាលអំណាចបាត់បង់ប្រជាប្រិយភាពការបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់នឹងប្រព្រឹត្តទៅនៅថ្ងៃទី 4 ខែមិថុនាឆ្នាំ2017ខាងមុខនេះពលគឺនៅសល់ជាង2ខែទៀតតែប៉ុណ្ណោះសមាជិកសម្ព័ន្ធកំណែទម្រង់ការបោះឆ្នោតរបស់អ៊ីរ៉ាលោកសំគុណធីមីមានប្រសាសន៍ថាមន្ត្រីសិទ្ធិមនុស្សអាចហុក4រូបនិងមន្ត្រីកោជបមួយរូបដែលត្រូវបានតុលាការឃុំខ្លួននៅពន្ធនាគារពុំមានភស្តុតាងដាក់បន្ទុកគ្រប់គ្រាន់នោះទេខណៈសហគមន៍អន្តរជាតិមន្ត្រីសង្គមស៊ីវិលនិងបកប្រឆាំងរិះគន់ថាការបន្តឃុំខ្លួនបុគ្គលិកទាំងនោះជារឿងនយោបាយសុទ្ធសាធករណីនេះលោកសំគុណធីមីយល់ឃើញថាបើពុំដោះលែងអ្នកទាំងនោះឲ្យមានសេរីភាពមុនការបោះឆ្នោតឃុំសង្កាត់ទេនឹងធ្វើឲ្យបកប្រឆាំងយករឿងនេះធ្វើការឃោសនាដើម្បីចំណេញនយោបាយអ្នកខ្លាំមើលពី
លោកថាបកកណ្ដាលអំណាចអាចទុកបញ្ហាចរចាផ្នែកនយោបាយជាមួយគណៈបកប្រឆាំងនៅមុនការបោះឆ្នោតថ្នាក់ជាតិឆ្នាំ2013ដើម្បីយកប្រៀបនឹងបន្តកាន់អំណាចអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាលោកសុកអេសានមានប្រសាសន៍ថាលោកមិនចាប់អារម្មណ៍នឹងការលើកឡើងអ្នកខ្លាំមើលបញ្ហាសង្គមទាំងនោះទេដោយលោកថាសំណុំរឿងនេះកំពុងស្ថិតក្នុងដៃតុលាការគូបញ្ជាផងដែរថា មន្ត្រីសិទ្ធិមនុស្សអាតហុកបួនរូបគឺលោកនីសុខាលោកយីសុកសានលោកណៃវងដានិងលោកស្រីលឹមមូនីត្រូវបានតុលាការរាជធានីភ្នំពេញសម្រេចឃុំខ្លួនកាលពីដើមខែឧសភាកន្លងទៅនេះក្រោមការចោទប្រកាន់វិបត្តិសោកបានសាក់សីពាក់ព័ន្ធនឹងអ្នកនាងខុមចន្ទរាទីហៅស្រីមុំដែលត្រូវបានគេទម្លាយថាមានស្នេហាទំនាក់ទំនងដ៏ជំរងចម្រាស់ជាមួយមេដឹកនាំគណៈបកប្រឆាំងគឺលោកកឹមសុខា ចំណែកមន្ត្រីគយច្បងលោកនីចរិយាដែលជាអតីតមន្ត្រីសមាគមអាតហុកក៏ត្រូវបានចាប់ខ្លួនក្នុងសំណុំរឿងនេះដែរក្រោមការចោទប្រកាន់ថាបានសមគំនិតក្នុងរឿងសុខបានសាក់សីពាក់ព័ន្ធនឹងសំណុំរឿងខាងលើនេះលោកកឹមសុខាត្រូវបានព្រះមហាក្សត្រលើកលែងទោសឲ្យមានសេរីភាពឡើងវិញតាមការស្នើសុំរបស់លោកហ៊ុនសែនខ្ញុំឈឹមកំត្រីវិសុខខ្មែរប៉ុស KPR រាយការណ៍ពីរាជធានីភ្នំពេញ
ព្រះមហាក្សត្រអំពាវនាវឲ្យពលរដ្ឋខ្មែរទៅបោះឆ្នោតនិងកុំឲ្យមានការព្រួយបារម្ភពីមជ្ឈដ្ឋានណាមួយលោកសុកសានជម្រាបជូននូវព័ត៌មាននេះព្រះមហាក្សត្រខ្មែរនរោត្តមសីហមុនីបានអំពាវនាវឲ្យពលរដ្ឋទៅបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់អាណត្តិទី4ដែលនឹងប្រព្រឹត្តទៅនៅថ្ងៃទី4ខែមិថុនាឆ្នាំ2017ខាងមុខនេះដោយប្រើសិទ្ធិសេរីភាពនិងតាមសតិសម្បជញ្ញៈរៀងៗខ្លួន ព្រះរាជសារបស់ព្រះមហាក្សត្រដែលឡាយប្រហោះលេខាតាំងពីថ្ងៃទី20ខែកុម្ភៈធ្វើនៅប្រាប់រំរាជវាំងទ្រង់មានបន្ទូលថាការបោះឆ្នោតនៅថ្ងៃទី4ខែមិថុនាឆ្នាំ2017គឺជាការបោះឆ្នោតជាទូទៅជាសម្ងាត់តាមលទ្ធិប្រជាធិបតេយ្យសេរីពហុបកប្រអងមានបន្ទូលថាសូមកុំអោយមានការព្រួយបារម្ភពីការគៀបសង្កត់ការគំរាមកំហែងឬសម្លុតពីបុគ្គលណាម្នាក់ឬបកណាមួយឲ្យសោះ បយងតាមរបាយការណ៍បណ្ដោះអាសន្នពីគណៈកម្មាធិការរាជធានីខេត្តរៀបចំការបោះឆ្នោតមានគណៈបកនយោបាយចំនួន 12 បានចុះបញ្ជីបេក្ខជនសម្រាប់ប្រគួតប្រជែងការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់អាណត្តិទី 4 នេះគណៈបកទាំង 12 នោះមានដូចជាគណៈបកប្រជាជនកម្ពុជាគណៈបកសង្គ្រោះជាតិគណៈបកហ៊ុនស៊ីផិចគណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យគណៈបកខ្មែររួមជាតិគណៈបកសម្បុកឃុំសង្គមប្រជាធិបតេយ្យ គណៈបកអំណាចខ្មែរគណៈបកប្រជាធិបតេយ្យមូលដ្ឋានគណៈបកយុវជនកម្ពុជាគណៈបកជាតិដើមប្រជាធិបតេយ្យកម្ពុជានិងគណៈបកសាធារណរដ្ឋប្រជាធិបតេយ្យក្នុងនោះគណៈបកប្រជាជនកម្ពុជានិងគណៈបកសង្គ្រោះជាតិបានសុំចុះបញ្ជីនៅឃុំសង្កាត់ទាំង 1641នៅទូទាំងប្រទេសចំណែកគណៈបកហ៊ុនស៊ីផិចឈរនៅ804ឃុំសង្កាត់ គណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យ782ឃុំសង្កាត់គណៈបកខ្មែររួមជាតិ623ឃុំសង្កាត់គណៈបកសម្បុកឃុំសង្គមប្រជាធិបតេយ្យ285ឃុំសង្កាត់គណៈបកផ្សេងទៀតរួមមានគណៈបកសញ្ជាតិកម្ពុជា53ឃុំសង្កាត់គណៈបកអំណាចខ្មែរ29ឃុំសង្កាត់គណៈបកប្រជាធិបតេយ្យមូលដ្ឋាន23ឃុំសង្កាត់គណៈបកយុវជនកម្ពុជា15ឃុំសង្កាត់ គណៈបកជនជាតិដើមប្រជាធិបតេយ្យ16ឃុំសង្កាត់និងគណៈបកសាធារណរដ្ឋប្រជាធិបតេយ្យ16ឃុំសង្កាត់បញ្ហានេះត្រូវបានអ្នកវិភាគយល់ថាការចេញព្រះរាជសាររបស់ព្រះមហាក្សត្រគឺចំពេលដែលស្ថានការនយោបាយនៅកម្ពុជាឡើងកម្ដៅស្របពេលដែលគណៈបកប្រឆាំងមានបញ្ហាប្រឈមជាច្រើនហើយលោកសំរងស៊ីបានលៀលែងពីប្រធានគណៈបកដោយសារតែច្បាប់គណៈបកនយោបាយដែលទើបតែកែប្រែថ្មីនេះ ខ្ញុំសុកសានវិជុខ្មែរប៉ុស្តិ៍ KPR រីការពីភ្នំពេញស្ដាប់វិជុខ្មែរប៉ុស្តិ៍លោកអ្នកនឹងដឹងពីព្រឹត្តិការណ៍ថ្មីៗស្ដីពីទស្សនៈយុវជនសង្គមនិងនយោបាយនៅកម្ពុជា ចាស់ព័ត៌មានដែលរៀបរៀងដល់នាងខ្ញុំនាពេលនេះសូមចាប់ទៅត្រឹមប៉ុណ្ណេះចាស់លំដាប់តទៅនេះនាងខ្ញុំសូមជូននៅអត្ថបទចំណេះដឹងទូទៅស្ដីអំពីអង្គការជីណូណាភិកទី41 លោកថាច់ទីហុងដែលស្ដាំការដៃនាងទៀងដែលឆ្វេងកាន់ស្មាញាងទីប៉ាយ៉ាងត្រេកអរព្រមទាំងនិយាយថាប្រសាណាស់ប្រសាណាស់យើងអាចដោះស្រាយបញ្ហាអាទៀងបានមួយរយៈយ៉ាងងាយរឿងអាទៀងឯងអោបញាងប៉ាអំបាញ់មិញនេះគ្មានទោះគ្មានបងក្រិតវិន័យអ្វីទេឥឡូវនេះខ្ញុំសម្រាប់ជាបន្តគឺពេលប្រឡប់មើលមនុស្សមិនស្គាល់អាទៀងត្រូវស្លៀកពាក់ជាធានរងចាំញាងប៉ា ចំណែកឯញ៉ាំប៉ាត្រូវតែមកទទួលអាទៀងនាំទៅប៉ោះជាមួយផងនៅពេលប្រលឹមឡើងមុនពេលប្រជាជនក្រោកអាទៀងត្រូវតែក្រោកឡើងទៅសំណាក់នៅផ្ទះធំប៉ោសែនវិញតើយោបល់ខ្ញុំនេះញ៉ាំប៉ាឯងយល់យ៉ាងម៉េចដែរខ្ញុំស្ម័គ្រចិត្តជួយឧបត្ថម្ភអាទៀងគ្រប់គ្រប់មធ្យោបាយដែលខ្ញុំអាចធ្វើទៅកើតចំណែកឯលោកបានលើក៏ធានារ៉ាប់រងចាត់ចែងតាំងនាងទៀងជាគ្រូបង្រៀនឡើងវិញ ក្នុងខែឧសភាឆ្នាំ1953អ្នកគ្រូទៀងបង្រៀនកូនសិស្សខ្មែរអំពីមុខវិជ្ជាខ្មែរបារាំងនៅសាលាបឋមសិក្សាដែលតាំងនៅទីក្រុងត្រាវិញចំណែកឯវិតមិញវិញវាក្តៅក្រហាយណាស់ដែលមិនគួរភ្លាត់ស្នៀតឲ្យមនុស្សដែលវាទុកចិត្តហើយដែលដឹងវិធានការសម្លាប់របស់វាអស់ទៅហើយនោះកិច្ចចេញពីខ្សែរយៈរបស់វាយ៉ាងនេះទេ
ដូច្នេះវាគិតថាត្រូវតែតាមសម្រាប់នាងទៀងលុះត្រាតែបានដើម្បីទុកជាគំរូថ្ងៃមួយលោកថៃទីហុងទទួលសម្បត្តិពីច្បាប់របស់លោកតាកឹមវណ្ណៈពីព្រះហស្តព្រះសង្ឃមួយព្រះអង្គព្រះនាមឡាំរឿងសម្បត្តិទី1សម្រាប់លោកថៃទីហុងដែលបញ្ជាក់ប្រាប់ពីអាស័យដ្ឋានរបស់គូដណ្ដឹងនាងទៀងលោកគៀងអិនមិនបង្អង់យូរគាត់ក៏វាទូលលេខមួយច្បាប់ភ្លាម តែបួនថ្ងៃក្រោយមកក្រសួងសន្តិសុខនៅព្រៃនគរបានវាទូលលេខតបមកវិញថាលោកគៀងអិនបានផ្លាស់ទៅធ្វើការនៅក្រសួងសន្តិសុខនៅកម្ពុជាកណ្ដាលខេត្តបាត់ដំបងបាត់ទៅហើយសម្បត្តិទី2សម្រាប់នាងទៀងសម្បត្តិបានរៀបរាប់ពីការឆាឆៅរបស់វៀតមិញតាំងពីនាងទៀងកិច្ចចេញមកតាកឹមវណ្ណៈមិនសូវបានធ្វើការងារអ្វីទេ ព្រោះវៀតមិញតែងតែហៅគាត់ឲ្យមកមើលការកាប់សម្លាប់របស់ពួកវាទៅលើប្រជាជនខ្មែរស្លូតត្រង់ដែលវាចោទថាជាមនុស្សក្បត់ជារៀងរាល់ពេលសម្លាប់វៀតកងតែងតែនិយាយថាបើម៉ែអ៊ំឡៃលោកទៅយកអាទៀងវិលចូលដែនដីរំដោះវិញក្នុងពេលឆាប់ៗនេះវានឹងលើកលែងទោសឲ្យរួចខ្លួនតែបើមិនដូច្នេះទេនៅពេលណាដែលក្រសួងមានសមត្ថកិច្ចទៅតាមចាប់បានបាក់ត្រូវតែសម្លាប់ចែកគ្នាមើលនឹងទុកជាគំរូ ដោយសារតែការសម្លាប់មនុស្សដើម្បីបន្លាចជីវភូមិផ្ទួនយ៉ាងនេះយាយតាភ័យតក់ស្លុតជាក្រៃលែងគាត់ផ្ដាំកូនថាដាច់ខាតត្រូវតែរត់ភៀសខ្លួនទៅកម្ពុជាកណ្ដាលជាដាច់ខាតព្រោះវៀតមិញមិនបញ្ឈប់ការព្យាបាទរបស់វាទេនាងទៀងក៏ផ្ញើសម្បត្តិមួយទៀតទៅគូដណ្ដឹងតាមអាស័យដ្ឋានថ្មីរៀបរាប់ពីទុក្ខវេទនានិងការភិតភ័យអស់រយៈពេល15ខែមកនេះ នៅថ្ងៃទី17ខែ7ឆ្នាំ1931ជាថ្ងៃបញ្ចប់ការសិក្សារបស់កូនសិស្សនៅសាលារៀនគេប្រារព្ធធ្វើពិធីចែករង្វាន់ដល់អ្នករៀនពូកែអ្នកគ្រូទៀងចូលផ្ទះនៅម៉ោង1រសៀលយឺតជាងធម្មតាទៅដល់ផ្ទះនាងភ្ញាក់ព្រឺតភ័យរន្ធត់ដោយឃើញខ្មោចលងព្រោះឃើញមនុស្សចម្លែកម្នាក់អង្គុយក្នុងបន្ទប់ទទួលភ្ញៀវបុរសនោះមានធំមាំពោះដោយតាសង់មុខមូល ពុកមាត់និងពុកចង្ការស្រមោមសម្បល់ខ្មៅឃ្លីកស្លៀកពាក់ទីហ៊ានបុរសចម្លែកញញឹមឃើញតែថ្មីសស្គូតែនាងទៀងដើរហួសចូលទៅក្នុងបន្ទប់បាត់ដោយនឹកគិតថាបើអញមានប្តីរបៀបនេះស្លាប់ទៅវិញប្រសើរជាងលុះផ្លាស់សម្លៀកបំពាក់រួចហើយនាងក៏ដើរទៅបន្ទប់ចង្ក្រានបាយបំរុងញ៉ាំបាយស្រាប់តែធំសំដើរមកកាន់ស្មានាងទៀងព្រមទាំងនិយាយថាអាទៀង ថ្ងៃនេះអ៊ំធ្វើបាយទទួលភ្ញៀវពិសេសម្នាក់និងមិត្តភក្តិរបស់តាពីបីនាក់ទៀតមានញ៉ាំងធីប៉ាមករួមជាមួយផងនាងទៀងសម្លឹងមកធំសំហើយសួរថាតានរណាជាភ្ញៀវពិសេសនោះធំសំសម្លឹងមកនាងទៀងយ៉ាងយូរទើបឆ្លើយថាគឺលោកគៀងអិននោះណាម្នាក់ខ្មៅកុក្លិកនោះឬនឹងហើយនាងទៀងដើរទៅគៀនជិតយ៉ាងអង្គុយយំបង្ហូរទឹកភ្នែកដោយទឹកនឹកអាណិតខ្លួនតែនៅក្នុងបន្ទប់ទទួលភ្ញៀវឯនេះវិញគេឮសូរតែសំណើច លោកថាច់ទីហុងក៏អះអាងជាងគេឯងគាត់សប្បាយដែលឃើញក្មួយរបស់គាត់មានវាសនាល្អសង្ឃឹមថានឹងបានកិច្ចផុតពីគ្រោះថ្នាក់ឡើយចំណែកធំប៉ោសែនក៏ត្រេកអរណាស់ដែរគាត់ដើរសំដៅមកលើកដៃអង្អែលក្បាលក្មួយស្រីជាទីស្រឡាញ់ព្រមទាំងនិយាយថាក្មួយសំឡាញ់ស្អែកនេះក្មួយចាក់ផុតពីទុកភ័យលែងដើរជ្រកកោនដោយសត្វកណ្ដុរតទៅទៀតហើយធំត្រេកអរណាស់ដែលបានឃើញក្មួយរួចពីភ័យតែធំក៏ស្ដាយដែរ ដល់ឃើញក្មួយត្រូវឃ្លាតទៅសានឆ្ងាយយ៉ាងនេះនាងទៀងឱបធំសែនហើយត្រហោយំឡើងថាធំអើយវាសនាខ្ញុំអីក៏អភ័ព្វម្ល៉េះទៅមុខមិនរួចថយក្រោយក៏មិនកើតរួចហើយក៏យំតទៅទៀតធំសែនស្រឡាំងកាំងស្មានតែក្មួយច្បាស់ជាបានសប្បាយដោយមានគូដណ្ដឹងមកនាំទៅសន្តិសុខពេលនោះប្រពន្ធគាត់ចាប់ដៃទៅពន្យល់ថាអាទៀងមិនដែរឃើញមកគូដណ្ដឹងវាទេ ថ្ងៃនេះវាទើបតែឃើញជាលើកទី1វាគ្មានចិត្តប្រតិបត្តិទេធំសានយកដៃទៀះថ្ងាស់ហើយនិយាយឡើងតិចៗថាវីបោហើយធ្វើមិនទៅយឺតពេលទៅហើយម៉ោង4រសៀលភ្ញៀវទាំងអស់ត្រឡប់ទៅវិញលោកគៀងអិនថ្លែងអំណរគុណម្ចាស់ផ្ទះជាពិសេសញ៉ាងធីប៉ាគាត់និយាយទៅធំសានថាស្អែកនេះគាត់នឹងនាំអាទៀងចេញដំណើរទៅហើយ កប៉ាល់កុងវើចេញនៅវេលាម៉ោង3រសៀលបើខកខានត្រូវចាំមួយអាទិត្យទៀតទៅបានស្អែកឡើងអស់លោកអស់លោកដដែលមកដល់ផ្ទះធំប៉ោសែនដើម្បីជូនដំណើរអ្នកទាំងពីរស្រាប់តែបាត់នាងទៀងទាំងអស់គ្នាជួលច្របល់ដារកលោកថាទីហុងខំដារកក្មួយធំសែនខ្សឹបប្រាប់គាត់ថាអាទៀងមិនស្រឡាញ់លោកគៀងអិនទេវីបោហើយធ្វើមិនទៅលោកថាទីហុងនិយាយឡើង ចុះបើលោកគៀងអិនជាគូដណ្ដឹងតាមប្រពៃណីខំកាត់ទឹកព្រៃទន្លេកាត់គ្រាប់រំសេវមកតាមរកហើយឥឡូវបែរជាដូច្នេះទៅវិញអស់មួយសន្ទុះធំលោកក៏រកឃើញនាងទៀងនៅក្នុងបន្ទប់ទឹកគាត់ចូលទៅចាប់ដៃក្មួយមកដាក់លើទ្រូង
រួចនិយាយពន្យល់យ៉ាងច្រើនទីបំផុតគាត់ប្រាប់នាងទៀងថាបើសិនជីវិតមិញចាប់នាងបានជីវិតរបស់នាងនឹងត្រូវផុតរលត់ហើយដូច្នេះនាងត្រូវតែចាក់ចេញពីទីនេះជាដាច់ខាតកុំបង្អង់ទីបំផុតនាងទៀងត្រូវធ្វើតាមបញ្ជារបស់បងប្អូនចាស់ទុំទាំងទឹះទាល់ក៏បានបន្លឺសម្លេងកញ្ចែមួយយ៉ាងវែងនៅលើកទី1លោកថៃទី លោកអង្អាកបាននាងទៀងដោយក្តីអាសូរព្រមទាំងប្រកាសលិខិតផ្សេងៗមកនាងដូចជាសម្បត្តិអនុញ្ញាតច្បាប់ជាដើមលោកពន្យល់ថាពេលណានាងទៀងទៅដល់បាត់ដំបងនាងត្រូវតែផ្ញើសម្បត្តិមួយច្បាប់មកទីស្តីការរដ្ឋមន្ត្រីក្រសួងសិក្សាធិការជាតិនៅព្រៃនគរជាចាំបាច់ដើម្បីសុំលាពីមុខតំណែងគ្រូបង្រៀនលោកគៀងអិនទឿននាងទៀងឲ្យប្រញាប់គោរពលាបងប្អូនញាតិសន្តានព្រោះពេលវេលាមកដល់ហើយនាងទៀងក៏លើកដៃសំពះលាអស់លោកទាំងអស់ នាងអោបញ៉ាងធីប៉ាដែលជាមិត្តភក្តិដ៏កំសត់កំរនឹងគ្នាតាំងពីតូចតូចហើយថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅដែលបានជួយជ្រោមជ្រែងនាងអស់ពីចិត្តពីថ្លើមនាងគោរពអោបលាធំសែតនិងធំសំអរគុណលោកមានគុណតាំងពីយ៉ាងខ្លាំងនាងសំពះលាលោកមាថាក់ទីហុងនិងលោកបានលើដោយគោរពកប៉ាល់បានលើសញ្ញាម្ដងទៀតជាលើកទី 2 លោកថៃទីហុងក៏អញ្ជើញអ្នកទាំងអស់គ្នាដើរសម្ដៅទៅកំពង់ផែដៃម្ខាងលោកមីហុងកាន់កាបូបខោអាវដៃម្ខាងទៀតដឹកដៃក្មួយស្រីឡើងកប៉ាល់ដល់ហើយលោកក៏អោបលាក្មួយទាំងពីរដោយអាឡោះអាឡៃរួចលោកក៏ចុះពីកប៉ាល់ទៅជួបអ្នកនៅលើផែវិញកប៉ាល់បានលើសញ្ញាម្ដងទៀតជាលើកទី 3រួចក៏ធ្វើដំណើរចាក់ចេញពីកំពង់ផែសន្សឹមៗដោយទុកអ្នកជូនដំណើរឲ្យលើកដៃបក់រវិចរវិចមកអ្នកទាំងពីរទាំងអាឡោះអាឡៃ នាងទៀងឃើញលោកមីហុងយកដៃឱបក្បាលយំដោយកូនក្មេងលែងខ្មាស់អៀនអ្នកជិតខាងលោកយំព្រោះតូចចិត្តនិងខ្លួនឯងដែលគ្មានសមត្ថភាពការពារក្មួយស្រីបែរជាបណ្ដោយឲ្យនាងបែរចេញពីខ្លួនទៅតាមប្រុសម្នាក់ដែលនាងមិនដែលស្គាល់និងគ្មានចិត្តស្រឡាញ់បន្តិចសោះក្រឡេកមើលមកខាងក្នុងកប៉ាល់មានសត្វតែទីហ៊ានជាតិបារាំងខ្មែរតែពីរអ្នកមកគឺដូច្នេះអ្នកទាំងអស់គ្នាគ្មានអ្វីនិយាយក្រៅពីសម្រាប់ទឹកភ្នែកតែប៉ុណ្ណោះ កប៉ាល់បមកដល់មាត់ពីមកូឡៅកូជ្រាឬហើយត្រូវបាត់ឆ្វេងដើម្បីសម្ដៅទៅខេត្តព្រៃឫស្សីស្រាប់តែជួបពួកវៀតមិញដាក់អន្ទាក់រងចាំបាញ់ដោយបែកផ្ទុះទីហ៊ានបារាំងក្រាបល្បាតគ្រប់គ្រប់គ្នាតែនឹងទៀងមិនក្រាបទេព្រោះនឹកក្នុងចិត្តថាបើស្លាប់ពេលនេះទៅវាប្រសើរជាងរស់នៅហើយប្រហែលជាបានសុខសាន្តទៀតផងតែនៅខាងមុខកប៉ាល់ធំមានកប៉ាល់តូច បកកបាល់ធំមានធំផ្ទុកអង្គរពេញដែរអង្គរនេះជាស្បៀងផងតែក៏ជាគ្រឿងសម្រាប់ការពារខ្លួនដឹងក្របរំសេវផងដែរកំភ្លើងវៀតមិញមិនអាចធ្វើអ្វីពួកយើងកើតទេធ្វើត្បិតតែកប៉ាល់មិនបើកលឿនដោយសារសណ្ដោងទូកនិងអង្គរយ៉ាងធ្ងន់នៅតាមផ្លូវយើងជួបប្រទេសការបាញ់រំខានរបស់ពួកវៀតមិញជាញឹកញាប់តែគ្មានគ្រោះថ្នាក់អ្វីទេព្រោះកំភ្លើងវាជាកំភ្លើងធន់មូស្កូតុន ដែលបាញ់មិនអាចធ្លាយរហូតដល់កប៉ាល់យើងបានឡើយមានពេលខ្លះទីហ៊ានបារាំងធុញទ្រាន់ក៏បាញ់តទល់វិញមួយប្រាស់ដោយកំភ្លើងមីត្រាយ៉ែតបណ្ដាលឲ្យបដួលស្លាប់និងប្រកែកស្លាប់បាស់ជើងជ្រោងថ្ងៃទី 3ម៉ោង 6:30 ក្បួនកប៉ាល់បមកដល់ខេត្តព្រែកឫស្សីនាយសាបកងវើសម្រេចឲ្យអ្នកដំណើរទាំងអស់ចុះពីកប៉ាល់ឡើងរថភ្លើងវិញដើម្បីសម្រាលកប៉ាល់ដែលត្រូវដឹកអង្គរទៅព្រៃនគរនេះ លោកគៀងអិនក៏បណ្ដានាងទៀងទៅកាន់ស្ថានីយ៍រថភ្លើងព្រែកឫស្សីលោកទីហ៊ានបារាំងឡើងលើរថភ្លើងរួចរាល់ហើយរថភ្លើងកងវើក៏បើកបោះចាក់ចេញពីស្ថានីយ៍ភ្លាមសម្ដៅទៅរដ្ឋធានីព្រៃនគរនៅម៉ោង 5:00 រសៀលយើងទាំងពីរនាក់ធ្វើដំណើរមកដល់ព្រៃនគរប្រកបដោយសេចក្តីសុខលោកគៀងអិនយកនាងទៀងទៅផ្ញើនឹងយាយជីនៅវត្តចាន់រាំងសី រួចហើយលោកដើរស៊ើបសួររកឡានកងវើដើម្បីធ្វើដំណើរបន្តទៅរាជធានីភ្នំពេញទៀតនៅថ្ងៃទី 30 ខែ7ឆ្នាំ1945វេលាម៉ោង 5:10 ព្រឹកលោកគៀងអិនមកទទួលនាងទៀងចេញពីវត្តបណ្ដាទៅកាន់ក្បួនឡានកងវើដែលស្ថិតនៅចម្ងាយប្រហែល500ម៉ែត្រពីវត្តលោកបង្ហាញនាងទៀងដល់សាបកងវើថានាងជាប្អូនជីដូនមួយកំព្រាឪពុកម្ដាយ លោកសាបកងវើជាតិបារាំងរៀបរៀងបន្តិចតែលោកជាមនុស្សចិត្តធម៌ក៏យល់ព្រមហើយបង្គាប់ឲ្យនាងស្លៀកពាក់ជាទាហានដូចគេឯងព្រោះឡានកងវើនេះសម្រាប់ដឹកតែទាហានទេនៅពេលដែលទាហានឡើងឡានរួចស្រេចបាច់ហើយក្បួនឡានក៏ធ្វើដំណើរចេញពីទីនោះ
ចាអត្តបទចំណេះដឹងទូទៅដែលលោកអ្នកនាងទើបតែបានស្ដាប់នាពេលនេះសូមស្លេះទៅត្រឹមនេះសិននាថ្ងៃស្អែកនាងខ្ញុំនឹងលើកយកនៅភាគបន្តមកជម្រាបជូនជាបន្តទៀតដូច្នេះសូមអស់លោកអ្នកនាងកញ្ញារងចាំស្ដាប់កុំបីខាន សូម ជូន សំឡេង យុវជន ដើម្បី អភិវឌ្ឍ សង្គម ចាសសម្រាប់ចុងបញ្ចប់នៃកម្មវិធីផ្សាយរបស់វិទ្យុខ្មែរប៉ុស្តិ៍នាថ្ងៃនេះលោកអ្នកនាងនឹងបានស្ដាប់នៅនេតិសម្លេងយុវជនដើម្បីអភិវឌ្ឍសង្គមស្ដីអំពីស្ថានភាពប្រជាពលរដ្ឋរស់នៅតាមមូលដ្ឋានចាសសម្រាប់នេតិនេះសួរដេញដោលដល់លោកសុវណ្ណធីទៅកាន់យុវជនវ៉ាន់ចាន់លូតដូច្នេះសូមអស់លោកអ្នកនាងកញ្ញាតាមដានស្ដាប់ដោយតទៅ ខ្ញុំបាទសវណ្ណធីសូមជម្រាបសួរប្រិយមិត្តអ្នកស្ដាប់វិទ្យុខ្មែរប៉ុស្តិ៍ទាំងក្នុងនិងក្រៅប្រទេសទាំងអស់ជាទីមេត្រីបាទនេតិសម្លេងយុវជនដើម្បីអភិវឌ្ឍសង្គមនៅក្នុងថ្ងៃនេះយើងខ្ញុំសូមលើកយកនៅប្រធានបទតកតងទៅនឹងស្ថានភាពប្រជាពលរដ្ឋរស់នៅតាមមូលដ្ឋានបាទវាគ្មិនរបស់យើងគឺយុវជនវ៉ាន់ចាន់លូតបាទជម្រាបសួរចាន់លូតបាទ បាទសូមជម្រាបសួរបងរិទ្ធីបាទប្រិយមិត្តជាទីមេត្រីយើងដឹងហើយថានៅក្នុងសង្គមកម្ពុជាយើងបាទយើងនិយាយអំពីប្រជាពលរដ្ឋដែលរស់នៅតាមមូលដ្ឋានគឺចង់សម្ដៅទៅលើពលរដ្ឋដែលរស់នៅតាមទីខេត្តក្រុងឬក៏ជនបទឆ្ងាយឆ្ងាយហើយមួយទៀតដែលគេសម្ដៅទៅលើអ្នកដែលមានចំណេះដឹងខ្ពង់ខ្ពស់នោះគឺខ្ចង់និយាយពីអ្នកដែលរស់នៅក្នុងទីក្រុងភ្នំពេញឬក៏នៅតាមក្រុងមួយចំនួននៃខេត្តដែលមានភាពរីកចម្រើនហ្នឹងអញ្
ជាអ្នកដែលមានសមត្ថភាពក្នុងការបំពេញតួនាទីជាអ្នកដឹកនាំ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 ជាអ
bường rồi có lẽ khả nạ mơ tư tớp phở thầm mây thầm áo hai cái đói bần tay nó bê để dân chôl tớ đó khả nông kê hạt tha nâng rồi khả nông phát tạc quạt nâng cứ thả ở miền xây xa cứ dân bê khá khi dân khơi thầm miền tạch tu khẳng khả rào tế hai khẳng khả nông phát tạc cứ kê thả rộp bọ miền nằm lái cứ mình sao chìa miền tế bà hay chung phua bánh hà chìa tràn để nhóm bán cho tư mù thán bà đại dân nâng bần to bê xa cầm tì lục rù nâng cứ dân bán ជួបប្រជាពលរដ្ឋដែលផ្ដាល់នៅទីនោះហើយនឹងជួបនៅអាជ្ញាធរមូលដ្ឋានហ្នឹងគឺយើងចុះសិក្សាស្រាវជ្រាវពាក់ព័ន្ធទៅនឹងជីវភាពពាក់ព័ន្ធទៅនឹងបញ្ហាអន្តរប្រវេសន៍ឬក៏ពាក់ព័ន្ធទៅនឹងការគេថាសិទ្ធិបញ្ចេញមតិនៅមូលដ្ឋានឬក៏ផ្នែកនយោបាយមួយចំនួនផងដែរនៅមូលដ្ឋានដើម្បីពំណំយកនៅបញ្ហាទាំងនេះយកមកជជែកជូនឬក៏ជាផ្ដល់ជា ដំណឹងសម្រាប់រដ្ឋាភិបាលក្នុងការដោះស្រាយជូនចំពោះបរតនៅមូលដ្ឋាននោះបាទបាទអរគុណលោកវ៉ាន់ជិនលោកតេតតងទៅនឹងបញ្ហាជីវភាពដែរថាតើលោកបានសង្កេតឃើញយ៉ាងណាដែរចំពោះជីវភាពរស់នៅសម្ដៅទៅលើការរកស៊ីប្រាក់ចំណូលដើម្បីចិញ្ចឹមជីវិតបាទចំពោះប្រាក់ចំណូលរបស់ប្រជាពលរដ្ឋដែលខ្ញុំបាន ខ្ញុំមិនលើកទៅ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 ទ
ียบหนึ่งตักทะเลนั่งตั้งแต่เราจะยังสู้ท่าหายไอ้บางจีมันซึมเย็นอ่ะจีก็หาตาดำดำน้ำไอจราหายได้ตรงไหนเจ้าจราเนี่ยก็ท่าก็มันไม่ไปจีพวกรักเชลตีบ่คือท่าโดยซาตะเปได้ก็เทวดำน้ำหรือก็ไปได้
ប្រមូលផលទាំងនោះបានមកវាបែរជាអត់ទីផ្សារឬក៏ទីផ្សារដែលគាត់សរុបមកអញ្ចឹងគឺវាមិនគ្រប់ទៅនឹងអ្វីដែលគាត់ចំណាយណាបាទដូចជាគាត់ធ្វើស្រែអញ្ចឹងក្នុងមួយហិកតាគាត់ចំណាយទៅលើជីជាមធ្យមពី60ទៅ70ម៉ឺនបាទក្នុងស្រូវមួយហិកតាដល់ទៅពេលគាត់ថាប្រមូលផលមកស្រូវវាចុះថោកទៀតគឺថាគាត់អត់មានលទ្ធភាពក្នុងការធ្វើវាឬក៏គាត់បាក់ទឹកចិត្តក្នុងការបន្តធ្វើស្រែចម្ការនឹងទៀតណាបាទហើយអ្វីដែលកាន់តែសំខាន់នោះគឺភាគច្រើនគឺគាត់ខ្ចីបុលធនាគារក្នុងការយកមកដើម្បីធ្វើកសិកម្មទាំងនេះដល់តែពេលគាត់ធ្វើបានហើយអ្វីៗវាបែរជាមិនចំណេញហើយដល់ពេលដែលគាត់ត្រូវ ສອງទៅធនាគារវិញវាមានជួបនៅផលលំបាកបាទហើយដូចជាខ្ញុំសំឡឹកនៅភូមិកងតណ្ដឹងហ្នឹងគឺភិជាដែលខ្ញុំចោះទៅហ្នឹងគឺគេដាក់ម្ទេសបាទដាក់ម្ទេសហើយឃើញម្ទេសទុំជ្រុះចោលម្ទេសម្ទេសយើងហ្នឹងខ្ញុំសួរហេតុអីបានជាមិនបេះយកទៅទីផ្សារគាត់ថាម្ទេសវាថោកពេកវាអញ្ចឹងណាបាទហើយដំណាំមួយទៀតគឺកក់កក់ដែល មានឈ្មោះម៉ាទីញដែរហើយគាត់ភាគច្រើនគាត់ថាឈ្មោះដែរម៉ាទីញហ្នឹងគឺគេជិះឡានជាអីមកអញ្ចឹងណាបាទហើយក្នុងមួយគីឡូកក់គេគិតទៅតាមគេហៅថាប្រវែងដូចជា 1.2 1.1 ម៉ែត្រអញ្ចឹងតម្លៃវា 6500 រៀលអញ្ចឹងទៅបាទ 1.3 អញ្ចឹងទៅអានគេហៅថា 1.3 ម៉ែត្រអញ្ចឹងទៅអានឹងវាជាស្តង់ដារគេអញ្ចឹងទៅបានពី 7000 ទៅ 7500 រៀលអញ្ចឹងទៅប៉ុន្តែ កក់នេះគឺមិនសូវជាមានអ្នកធ្វើទេបាទមិនសូវជាមានអ្នកធ្វើទេណាហើយមានចំនួនតិចតេពីព្រោះដីដែលខ្ញុំចោះទៅហ្នឹងគាត់ថាក្បាល 4 ម៉ែត្រអីចឹងទេប៉ុន្តែបដៅហ្នឹងអាច 100 ទៅ 200 ម៉ែត្រអញ្ចឹងទេបាទនេះគឺជួបរដ្ឋដតនហ្នឹងហើយចំពោះបញ្ហាកង្វះទឹកកង្វះទឹកកង្វះអីចឹងគាត់បានលើកឡើងថាយើងកសិករហ្នឹងគឺមិនមានលទ្ធភាពគ្រប់គ្រាន់ក្នុងការទាញយកទឹក អំពីទន្លេហ្នឹងយកមកប្រើប្រាស់ដើម្បីស្រោចស្រពដំណាំគាត់ណាបាទពីព្រោះដីដែលគាត់នៅហ្នឹងគឺវាឆ្ងាយអញ្ចឹងពីប្រភពទឹកហើយនៅទីតាំងនោះបើយើងចុះទៅមើលទៅគឺថាទឹកអត់ខ្វះទេបាទអត់ខ្វះទេប៉ុន្តែខ្វះតែផែនការមួយជាក់លាក់ដើម្បីយកទឹកហ្នឹងមកផ្ដល់ឲ្យពលរដ្ឋក្នុងការពុទ្ធគង់នៅជីគេហៅថាកសិផលរបស់គាត់ហ្នឹងហើយចំណុចនេះហើយដែល អាញាធោពពាន់បាទនៅក្នុងគុំសង្កាត់យើងគួរពិចារណាហើយយើងលើកស្ទួយក្នុងជីវភាពរបស់ពលរដ្ឋណាបាទហើយពាក្យថាដំណាំប្រជាពលរដ្ឋខ្មែរដែលគាត់ធ្វើមកយើងតែងតែប្រើថាខ្វះទីផ្សារខ្វះអញ្ចឹងខ្ញុំដូចជាមិនសូវជាគ្រប់គ្រងចំណុចហ្នឹងយើងខ្វះទីផ្សារយ៉ាងម៉េចយើងឃើញថាក្នុងមួយថ្ងៃមួយថ្ងៃយើងនាំចូលបន្លែបង្ការពីប្រទេសជិតខាងយើងទាំងវៀតណាមទាំងថៃគឺថារាប់តោនក្នុងមួយថ្ងៃមួយថ្ងៃហើយមិន បន្លែឬដំណាំទាំងនោះដែលពលរដ្ឋដាំដោយគេដែរប៉ុន្តែវាគឺថាពលរដ្ឋមិនអាចមានលទ្ធភាពក្នុងការគ្រប់គ្រងជីវភាពគ្រួសារគាត់បាននៅពេលដែលគាត់ប្រមូលផលដំណាំដូចគ្នាហ្នឹងណាហើយរដ្ឋយើងគួរតែទុកយកចិត្តទុកដាក់ត្រង់ចំណុចនេះដែលយើងត្រូវរៀបចំផែនការមួយជាច្បាស់ក្នុងការកំណត់អំពីតម្លៃទីផ្សាររបស់ប្រជាពលរដ្ឋបាទហើយចំណែកពាក់ព័ន្ធទៅនឹងការនេសាទបាទការនេសាទយើងឃើញថាពលរដ្ឋខ្មែរ នៅទីនោះភិជាគាត់ប្រើប្រាស់ការនេសាទហ្នឹងគឺប្រើឧបករណ៍តាមបរមរាណអីមកអញ្ចឹងទេបាទអញ្ចឹងណាគឺគាត់បានត្រីតិចតិចពីហើយយើងសួរគាត់ទៀតតើការនេសាទបានផលអីច្រើនទេដែលគាត់ទទួលបានគាត់ថាមិនសូវទេពេលខ្លះរោទៅតែមកសម្លមិនបានផងប៉ុន្តែនៅទីនោះគឺយើងឃើញមានទូករបស់វៀតណាមបាទដែលចូលមកនេសាទដោយខុសច្បាប់ហ្នឹងហើយប្រើឧបករណ៍គេហៅថាចៃរ៉ាចៃរ៉ាហ្នឹងគឺទូកគេ មួយមួយហ្នឹងគេមានឧបករណ៍ឆក់គេទៅដល់បាតហើយប្រវែងគេហៅថានៃការឆក់វានឹងពី 40 ទៅ 50 ម៉ែត្របាទពលរដ្ឋគាត់ថាអញ្ចឹងណាហើយក្នុងចំណោមហ្នឹងទាំងអស់គឺថាត្រីនៅចំណោមហ្នឹងគឺចូលមកហើយបើត្រីណាដែលនៅគៀកៗអញ្ចឹងដែលអត់បានបែរថាឆក់ហ្នឹងគឺវាអាចនឹងស្លាប់ត្រីតូចៗអញ្ចឹងណាបាទហើយត្រីដែលមេត្រីអញ្ចឹងគឺវាមិនអាចបង្កពូជបានទេបាទលោកចាន់លូត ថ្មីៗយើងឃើញថារដ្ឋមន្ត្រីក្រសួងមហាផ្ទៃលោកសខេនឹងបានចេញបទបញ្ជាក្តីទាក់ទងទៅនឹងការនេសាទខុសច្បាប់នឹងឃើញចុះ
រុះរើចាប់អីជាច្រើនដែរប៉ុន្តែហេតុអ្វីដែលលោកបានលើកឡើងនិយាយហាក់បីដូចជាមិនមានចំណាត់ការទៅលើជនជាតិវៀតណាមដែលដាក់ឧបករណ៍ឆក់ទៅក្នុងបាតលេដើម្បីធ្វើការចាប់ត្រីខ្មែរហើយអ្វីបានជាមិនមានប្រតិកម្មតាក់ទងទៅនឹងបញ្ហាទុកយួនណាបាទប៉ុនបញ្ហានេះគឺប្រជាពលរដ្ឋក៏បានរាយការណ៍ទៀតថាក្នុងមួយថ្ងៃមួយថ្ងៃគឺទុកយួនហ្នឹងគេសោកបាទគេសោកទៅឲ្យអាជ្ញាធរមូលដ្ឋានហ្នឹង ក្នុងការមកនៃសាទខុសច្បាប់ចឹងណាបាទហើយអញ្ចឹងបើសិនបើខ្មែរយើងនៃសាទគឺគាត់ចាប់នៃសាទណាបើសិនជាមានលក្ខណៈខុសអញ្ចឹងគឺគាត់ចាប់ប៉ុន្តែទូកនៃសាទវៀតណាមដែលចូលមកហ្នឹងគឺអត់មានបញ្ហាទេគឺគេនៃសាទចាប់ពីម៉ោង2ខ្លះម៉ោង2ព្រឹកបាទម៉ោង2ព្រឹកពី7ទៅម៉ោង10អញ្ចឹងទៅហើយពេលខ្លះទៀតចាប់ពីម៉ោង10ទៅម៉ោង12អញ្ចឹងទៅហើយក៏មានពាក់កណ្ដាលយប់អីផងដែរក្នុងការនៃសាទហ្នឹងណាគេបាទ ចុះបានន័យថាមានការបង្កអំពើពុករលួយនៅក្នុងនឹងចុះហេតុអ្វីបានអង្គភាពប្រឆាំងពើពុករលួយមិនដឹងបាទត្រង់ចំណុចនេះខ្ញុំគិតថាមិនមែនអ្នកដែលពាក់ព័ន្ធនឹងគាត់មិនដឹងទេបាទអញ្ចឹងណាពីព្រោះដូចជាបញ្ហាជាច្រើនដែលពលរដ្ឋគាត់ស្រែកទាមទារអញ្ចឹងហើយគឺគាត់ប្រកាសជាសាធារណៈទៀតហើយចំណុចនេះយើងនៅពេលដែលយើងដឹងអំពីបញ្ហានេះក្នុងនាមយើងជាអង្គភាពពាក់ព័ន្ធគឺយើងត្រូវតែចុះស្រាវជ្រាវភ្លាមពាក់ព័ន្ធទ
ហើយគាត់ទៅសួរហើយដាក់គំនាបគាត់ទៀតបាទនេះគឺជាអ្វីដែលគាត់រេការមកអញ្ចឹងណាដល់តែពេលគេហៅគាត់ទៅសួរហើយអីទៅអញ្ចឹងទៅគឺគាត់បានបង្ហាញនៅផតាងថាអ្វីទាំងនេះគឺគាត់មិនបានធ្វើទេគឺជាមេឃុំចាស់ទេបាទដល់តែគេហៅអ្នកដែលពាក់ព័ន្ធមកទាំងអស់ទៀតក៏គេបាននិយាយដូចទៅនឹងមេឃុំនឹងដែរ ទៅមេឃុំនោះរួចខ្លួនអានេះជាសម្ដីរបស់គាត់បាទហើយនេះដូចជាខ្ញុំឆ្លើយតបទៅសំណួរបងអញ្ចឹងថាហេតុអីបានជាអ្នកដែលពាក់ព័ន្ធអញ្ចឹងមិនទៅចាប់មិនទៅយកអ្នកដែលគេហៅថាសោកទាំងនោះឬក៏អ្នកដែលទទួលសំណួរទាំងនោះមកដាក់ទោសតាមច្បាប់ណាបាទនេះជាការបកស្រាយខ្ញុំហើយបើយើងអាចពិចារណាទៅអស់គ្នាបានចំណុចនេះបាទអរគុណចាន់លូតឥឡូវតកតងទៅនឹងបញ្ហាជីកសកម្មនេះវិញ ចំណុចអាចជម្រាបបានដែរបើយើងមើលពីសម័យដែលថាត្រឹមសង្គមរាជសង្គមចុះក្នុងសម័យលន់ដល់នេះយើងឃើញថាការប្រកបរបរកសិកម្មរបស់ប្រជាប្រដ្ឋខ្មែរនឹងមិនសូវជាប្រើជីអីទេគឺដំណាំដាំដុះដុះល្អមែនទែនដល់ពេលមកដល់ពេលបច្ចុប្បន្ននេះដាក់ជីហើយសឹងតែមិនបានទទួលផលទៀតអញ្ចឹងថាតើកត្តាអ្វីដែលធ្វើឲ្យដីស្រុកខ្មែរនឹង វាចេះតែរិចរិលហិលទៅសូម្បីតែប្រើជីហើយនៅតែសឹងតែមិនបានទទួលផលទៀតហ្នឹងចំពោះការប្រើប្រាស់ជីនេះគឺពលរដ្ឋគាត់បាននិយាយថាដំណាំបើសិនជាយើងដាំអត់ប្រើជីហ្នឹងទេគឺថាអកសិផលទិន្នផលដែលទទួលបានហ្នឹងវាតិចបាទតិចហើយគឺយើងមិនអាចប្រកួតប្រជែងនៅលើទីផ្សារបានទេចំណុចហ្នឹងណាបាទលុះត្រាតែពេលគាត់ប្រើជីហ្នឹងទៅប្រើហើយបើសិនជាលើកប្រើអត់ប្រើអាកាទៀត ដីហ្នឹងណាបាទហើយដីដែលនាំឲ្យរិចរិលឬក៏យើងហៅថាដីហិលហ្នឹងដោយសារកត្តាប្រើជីហ្នឹងបាទដោយប្រើជីហ្នឹងគឺថានៅពេលដែលយើងប្រើអាជីគីមីហ្នឹងក្នុងដីយើងហើយបានត្រឹមតែ 2 ឆ្នាំទៅ 3 ឆ្នាំទេបាទដីហ្នឹងគឺខូចតែម្ដងហើយឡើងប្រាប់ឡើងប្រាប់ប្រកាសឲ្យលុះត្រាតែគេហៅថាទឹកដែលឡើមកអញ្ចឹងវានាំរបបមកចាក់អីអញ្ចឹងទៅទៅដីហ្នឹងអាចមានជីវជាតិឡើងវិញប៉ុន្តែបើសិនជា ដីហ្នឹងដែលយើងប្រើពីមុនធ្លាប់ពលរដ្ឋខ្មែរយើងប្រើជីអាចគោប្រើជីអីចឹងដែលដីវាមិនងាយខូចណាហើយដីតែងតែនៅមានសំណើមហ្នឹងពីការដាំឡើយហ្នឹងគឺអត់មានបញ្ហាទេយើងប្រើប្រាស់គឺដីហ្នឹងបានជាយូរអង្វែងមកលហូតចឹងទៅតែ
ហើយដល់តែយើងប្រើបានម្ដងហើយគឺថាលើកក្រោយត្រូវតែប្រើទៀតនេះគឺពលរដ្ឋគាត់បានមានប្រសាសន៍មកអញ្ចឹងហើយគាត់ថាដំណាំទាំងឡាយដែលគាត់ដាំហ្នឹងគឺមិនសូវជាមានការចូលរួមពីគេហៅថាកូនកូនដែលជាយុវជនណាខ្ញុំសួរថាហេតុអីបានជាកូនកូនរបស់ពួកគាត់ហ្នឹង មិននៅជួយធ្វើស្រែចម្ការទាំងតែដីទឹកអីមានគ្រប់សពអញ្ចឹងហេតុអីបានជាយើងចាំបាច់ចំណាក់ស្រុកទៅធ្វើការនៅស្រុកក្រៅឬក៏ទៅធ្វើការនៅខេត្តផ្សេងៗឬក៏មកទីក្រុងភ្នំពេញអញ្ចឹងគាត់ថាគឺធ្វើអត់ចំណេញអញ្ចឹងបាទគាត់ដូចខ្ញុំលើកឡើងពីមុនអញ្ចឹងណាចឹងហើយបានជាគាត់ត្រូវការធ្វើការផ្សេងៗទៅដើម្បីយកលុយនោះមកបង់ទៅធនាគារបើមិនធ្វើអញ្ចឹងទេគឺថាវាអាចជួបនឹងបញ្ហាផ្សេងៗទៀតបាទពីព្រោះយើងរកការងាររបស់គាត់នេះគឺស្ទើរតែសង់តែខ្ចីលុយគេទាំងស្រុងបាទបាទអរគុណចាន់លោកតាក់ទងអំបញ្ញមិញនេះចាន់លោកបានលើកឡើងតាក់ទងទៅនឹងបញ្ហាជនជាតិយួនបានមកនេសាទដោយប្រើឧបករណ៍ឆក់នៅក្នុងទឹករបស់ប្រទេសកម្ពុជាយើងហើយចុះបញ្ហាជនជាតិយួនខុសច្បាប់អន្តរប្រវេសន៍ហ្នឹងមករស់នៅលើទឹកដី ខ្មែរយើងតាមមូលដ្ឋានជនបទអីហ្នឹងតើមានទេហើយបើមានមានបញ្ហាអ្វីខ្លះដែរដល់ប្រជាពលរដ្ឋខ្មែរយើងហ្នឹងបាទចំណុចនេះខ្ញុំវាមិនដឹងជាមានមូលដ្ឋានច្បាប់ណាដែលអនុញ្ញាតឲ្យមេឃុំដែលកាន់កាប់នៅក្នុងមូលដ្ឋានរបស់ខ្លួនហ្នឹងឯងផ្ដល់សញ្ជាតិទៅឲ្យជនជាតិឬក៏ធ្វើអត្តសញ្ញាណប័ណ្ណឲ្យទៅជនជាតិវៀតណាមនោះបាទហើយបើយើងគិតពីកូកាច្បាប់នៃប្រទេសកម្ពុជាយើងគឺខុស គឺខុសស្រឡះបាទប៉ុន្តែវាមានចំណុចមួយចំនួនដែលជនជាតិយួនខុសច្បាប់ទាំងនោះទទួលបានអត្តសញ្ញាណប័ណ្ណទី1គឺគាត់ប្រើប្រាស់ជនជាតិខ្មែរយើងហ្នឹងឲ្យទៅធ្វើអត្តសញ្ញាណប័ណ្ណឲ្យដែលមានការផ្ដល់ជាកម្រៃពី 50 ទៅ 100 ដុល្លារហ្នឹងបាទទី2គឺជាការសូកដោយផ្ទាល់បាទទៅនឹងអាជ្ញាធរមូលដ្ឋាន នេះគឺពលរដ្ឋគាត់រាយការណ៍មកអញ្ចឹងណាបាទហើយដូចជាក្នុងឃុំរកាកោងគឺរកាកោងមួយគឺមានប្រជាពលរដ្ឋ 2600 គ្រួសារដែលគេប្រើប្រាស់ថា145គ្រួសារមិនច្បាស់លាស់ហ្នឹងគឺគេសំដៅលើជនជាតិវៀតណាមហ្នឹងហើយនៅឃុំរកាកោងហ្នឹងគឺមានកោះមួយ តែកោះហ្នឹងគឺថាចិត្តរលំអស់ហើយដោយសារតែនៅទីតាំងនោះមានការបូមខ្សាច់បាទមានការបូមខ្សាច់ពីសំណាក់ក្រុមហ៊ុនហ្នឹងហើយខ្ញុំក៏មិនតន់ច្បាស់ថាក្រុមហ៊ុននោះមានប្រភពដើមអីមកពីណាដែរណាបាទហើយមុននឹងការបូមខ្សាច់ប្រជាពលរដ្ឋនៅទីនោះគឺគាត់ប្រកបរបរគឺគេហៅថាចោះរាវគ្រោះរាវគ្រោះគឺគាត់មានទូកគាត់មួយចឹងទៅហើយគាត់មានកច្រែងគ្រោះគាត់រៀងប្របែក ប្របែកបាទប្រហែលប៉ុណ្ណឹងគឺគាត់ជាមួយហើយគាត់ដួសគ្រោះហ្នឹងណាហើយក្នុងមួយថ្ងៃគឺគាត់អាចរកចំណូលបានពី 70,000 ទៅ 100,000 រៀលដែរការមិនតាន់មានការបងខ្សាច់ណាបាទលុះត្រាតែពេលមានការបងខ្សាច់ការបងខ្សាច់ទឹកវាចេះគេហៅថាចេះជ្រៅទៅជ្រៅទៅហើយដែលធ្វើឲ្យគាត់ពិបាកនៅក្នុងការជំរុញដើម្បីរកគ្រោះហ្នឹងបាទដាក់មកលើនេះដើម្បីយកលក់ហ្នឹងហ្នឹងវាប៉ះពាល់ជីវភាពមួយទី2គឺប៉ះពាល់ទៅនឹង បាក់កាបាក់ដីនៅទីនោះគឺមានការបាក់ដីដែលយើងគួរឲ្យព្រួយបារម្ភដែរហើយយើងឃើញថាហាក់ដូចជាមិនសូវមានអាជ្ញាធរណាដែលខ្វាយខ្វល់ទេហើយផ្ទះប្រជាពលរដ្ឋអញ្ចឹងយើងគិតថាដីគឺបាក់ម្ដងហ្នឹងអញ្ចឹងផ្ទះហ្នឹងហើយពលរដ្ឋគាត់នៅទីនោះគឺគាត់រស់នៅដោយការព្រួយបារម្ភមែនតើហើយមានគ្រួសារនៅទីនោះជាង 20 គ្រួសារដែរដែលរងផលប៉ះពាល់នៃការបាក់ដីហ្នឹងហើយគាត់ មិនហ៊ានតវ៉ាគឺគាត់និយាយអញ្ចឹងណាហើយយើងជួបអ្នកតំណាងនៅក្នុងមូលដ្ឋានហ្នឹងគឺថាពលរដ្ឋគាត់ហ៊ានតវ៉ាដោយយើងសួរថាហេតុអីបានជាមិនហ៊ានតវ៉ាគឺថាមានការដាក់គំនាបអីជាដើមហ្នឹងទៅពួកគាត់អញ្ចឹងបាទប៉ុន្តែដល់ពេលយើងទៅសួរគាត់ដោយផ្ទាល់គឺគាត់ហ៊ាននិយាយដោយត្រង់អញ្ចឹងបាទគឺគាត់ហ៊ាននិយាយប្រាប់យើងអញ្ចឹងណាគឺគាត់មានការឈឺចាប់អីអញ្ចឹងចំពោះអាជ្ញាធរដែលផ្ទះរបស់គាត់
quạt pì cái lại nắng tới cái lại mùi ấy mình cà rốt nấu xong rồi mấy dầm rạp bụi quạt rồi còn mình xong non ấy chẳng cứ ọt mình xóa bà hay nơi tin nú dân khơi thạo chẳng bùa bánh hà nào mày với dân khơi nằm mọt tờ lế cái lại này dân làm hai cài
hay khung mặt lẽ cứ cái miền tăng snap cá pạ tăng mình tì pè tăng ấy cái cứ nằm rầm nằng phần tai khung à lại nó cứ sợ tai sầm rầm hay nhom từ mơ tin lúc to xong bây giờ thông sầm rầm mũi của miền phong đây bà dương ai bồ rót cất đặt sầm rầm nè hay cầm hôn lan đặt sầm rầm cọt miền tiền hay cái lại nó miền tặc lại nó mũi sầm rầm bờ chiều bồ rót hai cái bờ chiều mặt lẽ hay dương khởi tha lại làm hai cái đại bộ pin đại sầm rầm nó dương từ làm hai cái dạng mày cá bà hay ni chia chấm nói đại រដ្ឋាភិបាលក៏ដូចជាអ្នកពាក់ព័ន្ធនឹងយើងត្រូវពិចារណាឡើងវិញបាទយើងត្រូវតែគិតគូរអំពីជីវភាពប្រជាពលរដ្ឋឲ្យគេថាខ្លាំងជាងការគិតគូរអំពីអំណាចរបស់ខ្លួនឯងបាទបាទអរគុណអរគុណច្រើនលោកសាយធ្មីចុះសម្រាប់ប្រជាពលរដ្ឋដែលរស់នៅតាមខ្សែព្រំដែនវិញថាតើចានលោកមានអ្វីចង់បង្ហាញប្រាប់មកដល់ប្រិយមិត្តខ្មែរផងទេចំពោះប្រជាពលរដ្ឋដែលរស់នៅតាមព្រំដែនភាគច្រើនគឺគាត់ពឹងអាស្រ័យទៅនឹងសេដ្
ព្រំដែនរវាងខ្មែរនិងថៃណាបាទហើយឃើញថាពលរដ្ឋខ្មែរភាគច្រើនគឺទៅរុស្ស៊ីនៅក្នុងប្រទេសថៃហ្នឹងហើយដាក់នៅព្រំដែនយើងនិងព្រំដែនគេគឺខុសគ្នាស្រឡះបាទគេមានការអភិវឌ្ឍហើយគេមានការយាមកាមតឹងរ៉ឹងក្នុងព្រំដែនគេណា ប៉ុន្តែសំណាយព្រំដែនយើងយើងឃើញថាមានភាពធូររលុងហើយថែមទាំងមានបទល្មើសជាច្រើនដែលប្រទេសជិតខាងចូលមកក្នុងទឹកដីខ្មែរដើម្បីប្រព្រឹត្តបទល្មើសដូចជាការកាប់ឈើកាប់ប្រៃជាដើមហើយយើងឃើញថ្មីៗនេះគឺមានកសែតគេបានចុះផ្សាយដែរថាមានជនជាតិវៀតណាមលួចចូលមកកាប់ឈើខុសច្បាប់នៅខ្មែរហ្នឹងហើយអានេះមិនមែនជា លើកទី1ទេគឺមានផ្សេងផ្សេងទៀតហើយយើងឃើញថាក្នុងទឹកដីខ្មែរយើងដូចជានៅឡាវយើងមិនយើងមានដែនអធិបតេយ្យភាពរបស់យើងមួយជាក់លាក់ប៉ុន្តែយើងសួរហេតុអីបានជាទាហានរបស់គេនោះគេមកចូលមកជិចរណ្ដៅនៅក្នុងទឹកដីរបស់ខ្លួនហើយយើងអត់ដឹងទី2គឺជាការជិចស្រះរបស់វៀតណាមមកក្នុងទឹកដីខ្មែរហើយយើងសួរថាហេតុអីបានជាអាជ្ញាធរយើងមិនដឹងតែហើយចំណុចនេះបើសិនជានៅប្រទេសដែល គេមានការគោរពច្បាប់មឹងម៉ាត់ណាបាទហើយចំណុចនេះគឺជាការទទួលខុសត្រូវខ្លាំងចំពោះរដ្ឋមន្ត្រីក្រសួងការពារជាតិហ្នឹងគឺត្រូវមានទំនួលខុសត្រូវរឿងអីដែលយើងមាននីតិនីតិក្នុងការការពារជាតិហើយបរទេសកងតបបរទេសគេចូលមកទឹកដីយើងហើយគេជីកគេធ្វើអ្វីនៅលើទឹកដីយើងយើងបែរជាអត់ដឹងបាទហើយនេះគឺយើងត្រូវតែកែប្រែឡើងវិញក្នុងនាមជាអ្នកនយោបាយនិងអ្នកដែលដឹកនាំប្រទេសទាំងអស់យើងត្រូវតែជជែកគ្នាអំពីបញ្ហានេះយើងអត់អាចបណ្ដោ
ែជួបនៅហានិភ័យហើយហានិភ័យនេះគឺអាចនឹងធ្វើឲ្យប្រទេសកម្ពុជាយើងនឹងគឺมันខុសពីប្រទេសចម្ប៉ាឬក៏ប្រទេសឡាវសពថ្ងៃទេបាទបាទអរគុណចន្ទលូតតកតងទៅនឹងបញ្ហាជីវភាពជួនអន្តរប្រវេសចន្ទលូតបានលើកឡើងរួចទៅហើយឥឡូវតកតងទៅនឹងបញ្ហានយោបាយវិញថាតើប្រជាពលរដ្ឋដែលរស់នៅតាមមូលដ្ឋាននឹងគាត់យល់ដឹងយ៉ាងណាដែរសម្រាប់បញ្ហានយោបាយវិញចំពោះប្រជាពលរដ្ឋនៅមូលដ្ឋានយើងឃើញថាភាពក្លាហានរបស់គាត់គឺមានច្រើនជាងមុនដោយសារអីនៅពេលដែលយើងចុះអីជួបគាត់អញ្ចឹងគឺគាត់ហ៊ាននិយាយការពិតអញ្ចឹងណាបាទគឺគាត់ហ៊ានរាយការណ៍អំពីអ្វីដែលគាត់ជួបនៅបញ្ហាដោយសារការគិតសង្កត់ឬក៏ដោយសារតែនិន្នាការនយោបាយហ្នឹងបញ្ជាក់ស្ដែងគឺយើងបានចុះជួបទៅនឹងតំណាងឬក៏មេឃុំនៃគណៈបកប្រឆាំងជាពិសេសឬក៏ជាអ្នកដែលគ្រប់គ្រងដែលមានភាពដូចខ្លួននៅក្នុងឃុំហ្នឹងគឺគាត់តែងតែជួបនៅការគំរាមកំហែងបាទគ្រប់រូបភាពអញ្ចឹងណាបាទហើយនេះគឺជាការរឹតបន្តឹងសិទ្ធិសេរីភាពរបស់ពលរដ្ឋមួយដែលយើងមានចែងនៅក្នុងរដ្ឋធម្មនុញ្ញហើយយើងក៏ទទួលស្គាល់ជាសកលស្ដីពីសិទ្ធិមនុស្សរបស់អង្គការសហប្រជាជាតិទៀតបាទហើយប្រសិនបើយើងនៅតែប្រើប្រាស់គេហៅថាសកម្មភាពបែបនេះដើម្បីរដ្ឋបတ်ពលរដ្ឋមិនឲ្យចូលរួមឬក៏រដ្ឋបတ်សិទ្ធិសេរីភាពពលរដ្ឋក្នុងការបញ្ចេញមតិពាក់ព័ន្ធទៅនឹងការដឹកនាំពាក់ព័ន្ធទៅនឹងរឿងនយោបាយខ្ញុំគិតថារដ្ឋាភិបាលអត់មានចំណេញអីទេគឺកាន់តែខាតឡើងខាតឡើងបាទហើយគឺតាមខ្ញុំមើលឃើញអញ្ចឹងណាហើយនៅពលរដ្ឋមូលដ្ឋានមួយចំនួនគឺគាត់និយាយថាគាត់ឡើងខ្លាចហើយពីព្រោះគាត់ចាស់អស់ហើយអ្វីដែលគាត់ព្រួយបារម្ភគឺកូនចៅគាត់តូចតូចនៅចំនួនក្រោយណាបាទហើយនេះជាអ្វីដែលគាត់បាននិយាយចេញពីបេះដូងរបស់គាត់បាទអរគុណចន្ទលូតអាច
ប្រមាលឃើញនេះនៅថ្ងៃបោះឆ្នោតខាងមុខនេះថាតើប្រជាពលរដ្ឋនឹងផ្ដល់ការទុកចិត្តទៅដល់គណៈបកណាមួយដើម្បីសម្រេចជោគវាសនារបស់ពួកគាត់ហ្នឹងបាទចំពោះពលរដ្ឋខ្ញុំឃើញថាការតាមដានព័ត៌មានរបស់គាត់អីបច្ចុប្បន្ននេះគឺមានភាពផុសផុលឬក៏យើងថាកាន់តែច្រើនឡើងច្រើនឡើងដែរណាអំពីបញ្ហាប្រទេសជាតិអញ្ចឹងទេអ្នកនយោបាយបច្ចុប្បន្ននេះ វិធីសាស្ត្រដែលអាចតេតេងនៅទឹកចិត្តរបស់ប្រជាពលរដ្ឋបានគឺមិនមែនមានត្រឹមតែគោលនយោបាយដែលយើងសរសេរនៅលើក្រដាសទេលុះត្រាតែយើងមាននៅសកម្មភាពជាក់ស្ដែងទៀតបាទហើយអ្នកនយោបាយគួរតែលុបបំបាត់ចោលនៅអវបត្តិយើងហៅថាចាប់ដៃជាន់ជើងហ្នឹងឬក៏បំបាក់នៅគូប្រកួតរបស់ខ្លួនហ្នឹងដើម្បីខ្លួនឯងធ្វើការប្រកួតប្រជែងដោយគេហៅថាខ្វះដំណាភាពណាគឺយើងជៀសហើយយើងធ្វើការប្រកួតប្រជែងដោយឈលលើគោលការណ៍នៃគោលការណ៍បរ
ហើយត្រូវតែបង្កើននៅសកម្មភាពរបស់ខ្លួនជៀសជាងការនិយាយ ដើម្បីមូលបង្កាច់ទៅលើអ្នកដតីបាទហើយនេះជាចំណុចដែលប្រជាពលរដ្ឋគួរពិចារណាពីព្រោះយើងគិតថាអ្នកល្អគេមិនដែលតែនិយាយអាក្រក់ពីអ្នកដតីទេបាទអញ្ចឹងណាហើយអ្នកល្អក៏គេមិនដែលតែមានគំនិតដើម្បីផ្ដួលគូបដិបក្ខខ្លួនដោយអំពើណាមួយដែលវាខុសទៅនឹងគោលការណ៍ប្រជាធិបតេយ្យក៏អត់ដែរហើយអ្វីដែលយើងគួរពិចារណាខ្ញុំរំពឹងថាប្រជាពលរដ្ឋនឹងសម្លឹងមើលទៅលើអ្នកនយោបាយដែល ពតជាមានចិត្តស្រឡាញ់ជាតិពិតប្រាកដហើយអ្នកនយោបាយដែលគិតគូរអំពីជីវិតរបស់ប្រទេសជាតិធំជាងជីវិតរបស់ខ្លួនបាទមួយទៀតចង់ជម្រាបសួរទៅកាន់ចាន់លោតដែរតកតងទៅនឹងបញ្ហាចំណាក់ស្រុករបស់ប្រជាពលរដ្ឋទៅរកការងារធ្វើនៅឯក្រៅប្រទេសវិញជាពិសេសថាប្រទេសសៀមទៅចុះយ៉ាងម៉េចដែរស្ថានភាពបច្ចុប្បន្ន យើងឃើញថារបាយការណ៍ថ្មីនេះគឺខាងប្រទេសថៃគេមានការដំឡើងប្រាក់ខែអីចឹងតាមតំបន់ដែលពលរដ្ឋខ្មែរយើងរស់នៅហ្នឹងទៅធ្វើការនៅទីនោះណាគេមានការដំឡើងប៉ុន្តែចំណុចនេះគឺខ្ញុំនៅតែមានការព្រួយបារម្ភចំពោះសុវត្ថិភាពរបស់ពួកគាត់ដែលគាត់ចំណាក់ស្រុកហើយយើងសួរថាតើការចំណាក់ស្រុករបស់គាត់ពិតជាកើតចេញអំពីចេតនាដែលគាត់ចង់ទៅធ្វើមែនឬយ៉ាងណាអត់ទេ ក៏ថាបើសិនជាក្នុងប្រទេសមានការងារមួយសមរម្យការងារមួយដែលមានប្រាក់ខែដែលគាត់អាចគ្រប់គ្រងជីវភាពក្នុងគ្រួសារគាត់បានគឺគាត់អត់ទៅក្រៅទេបាទពីព្រោះអ្នកទាំងនោះក៏គេត្រូវការភាពកក់ក្ដៅក្នុងជីវក្នុងគ្រួសាររបស់ពួកគាត់ផងដែរនៅពេលដែលគាត់ចាក់ចំណាក់ស្រុកទៅនោះគឺឧបសគ្គជាច្រើនដែលយើងឃើញណាបាទដូចជាមានការងារ ដែលខ្វះនៅការត្រួតពិនិត្យនៅសុខសុវត្ថិភាពអីជូនពួកគាត់ហ្នឹងគឺថាពលករខ្មែរយើងមានការស្លាប់ជាច្រើននៅថៃក៏ដូចជានៅម៉ាឡេស៊ីឯជាដើមហ្នឹងគឺពិសេសគឺនៅម៉ាឡេស៊ីភាគច្រើនគឺយើងធ្វើការងារបម្រើតាមផ្ទះចឹងទៅហើយគឺពលករដែលជាស្ត្រីខ្មែរយើងហ្នឹងតែងតែត្រូវបានម្ចាស់ផ្ទះនោះដែលខ្វះនៅគេថាសិលធម៌ធ្វើបាបគាត់វាយដំឬក៏ ធ្វើបាបរាងកាយអីផ្សេងៗជាដើមនឹងដែលយើងឃើញថាមានស្ថានទូតខ្មែរយើងទីនោះក៏គាត់បានយកចិត្តទុកដាក់ដែរចំពោះពលករដែលយើងនៅទីនោះណាបាទហើយការចំណាក់ស្រុកមកដល់បច្ចុប្បន្ននេះយើងឃើញថាទិន្នន័យជាង2លានអ្នកមកហើយបាទហើយសុទ្ធតែការចំណាក់ស្រុកវាគឺជាកម្លាំងយុវជនដែលពេញកម្លាំងណាហើយបើសិនជាប្រទេសយើងដែលមាននៅការ គោលនយោបាយមួយឬក៏ផែនការសកម្មភាពមួយក្នុងការដឹកនាំប្រទេសហើយអ្នកនយោបាយដែលគិតអំពីប្រជាជាតិខ្ញុំគិតថាគាត់នឹងទាញបានផលប្រយោជន៍ច្រើនណាស់អំពីយុវជនជាង2លាននេះដើម្បីយកមកអភិវឌ្ឍប្រទេសបាទហើយយើងឃើញថាភាគរយនៃក្រុមហ៊ុនធំៗដែលគេមកវិនិយោគ
យើងរៀងប្រទេសថៃប្រទេសកម្ពុជាក៏ដូចជាសិង្ហបុរីយើងឃើញថាខ្មែរយើងគឺមានតិចណាគឺមានតិចណាអញ្ចឹងទេយើងសួរថាតើធ្វើយ៉ាងណាដើម្បីអាចតេតេងនៅអ្នកវិនិយោគទាំងនោះបានលុះត្រាតែទីមួយយើងត្រូវរៀបចំឲ្យប្រទេសមាននៅគេហៅថាការគោរពសិទ្ធការគោរពច្បាប់ឬក៏ប្រទេសគឺជាប្រទេសដែលមានអត្រាអំពើពុករលួយនោះតិចបាទទៅអាចយើងតេតេង ឈ្មោះបរទេសធំៗនៅលើពិភពលោកនោះគេចូលមកវិនិយោគនៅប្រទេសយើងបាទទីចុងក្រោយនេះថាតើចាន់លូតមានអ្វីលើកឡើងតាក់ទងទៅនឹងដំណោះស្រាយកបាននេះថាដើម្បីធ្វើយ៉ាងណាឲ្យសង្គមកម្ពុជាយើងនឹងជួយទៅដល់ប្រជាពលរដ្ឋនៅតាមមូលដ្ឋានឲ្យមានមិនថាជីវភាពមិនថាការរស់នៅឬក៏បញ្ហានយោបាយនឹងកុំឲ្យគាត់មានបញ្ហាបន្តទៀត បាទប្រជាពលរដ្ឋគាត់បោះឆ្នោតជ្រើសតាំងអ្នកតំណាងរបស់គាត់គាត់រំពឹងថាអ្នកតំណាងនោះនឹងគិតគូរអំពីសុខទុក្ខរបស់គាត់បាទហើយប្រសិនបើជាអ្នកតំណាងយើងដូចសពថ្ងៃឬក៏អ្នកនយោបាយសពថ្ងៃគាត់តែងតែប្រើអាពេលវេលាក្នុងការដឹកនាំប្រទេសជាតិរបស់ខ្លួនហ្នឹងឯងយកទៅគៀបសង្កត់ឬក៏ធ្វើទុកបុកម្នេញទៅលើអ្នកដទៃបកដទៃឬពេលខ្លះថែមទាំងធ្វើទុកបុកម្នេញទៅដល់ពលរដ្ឋទៀតយើងសួរថាតើ អ្នកតំណាងទាំងនោះពិតជាបំរើផលប្រយោជន៍ប្រជាជាតិឬយ៉ាងណាអញ្ចឹងដំបូងឡើយគឺត្រូវចេញអំពីអ្នកនយោបាយបាទអ្នកនយោបាយគឺយើងត្រូវតែចេះធ្វើការរួមគ្នាយ៉ាងម៉េចយើងមិនត្រូវប្រកាន់ថាអ្នកនេះមិនជាប់ឆ្នោតគឺមិនអាចយកមកធ្វើការជាមួយអត់ទេយើងត្រូវលុបបំបាត់អាផ្នត់កំណត់នេះចោលយើងឃើញថាដូចជាប្រទេសគេរីកចម្រើនណាគឺគេអត់ប្រកាន់ទេការប្រកួតក្នុងគោលនយោបាយក្នុងការឃោសនាខ្ញុំគ្រប់គ្រង បាទយើងតែងតែធ្វើការប្រគួនអញ្ចឹងហើយប៉ុន្តែនៅពេលដែលលទ្ធផលចេញមកបណ្ណាចប់គឺយើងត្រូវជ្រើសរើសអ្នកដែលមានសមត្ថភាពក្នុងការចូលរួមចំណែកក្នុងការដឹកនាំប្រទេសហើយប្រសិនបើខ្មែរយើងនៅខ្វះចំណុចមួយនេះណាខ្ញុំគិតថាប្រទេសជាតិគឺនៅតែមិនមានការអភិវឌ្ឍដោយពិតប្រាកដទេបាទទី2គឺពលរដ្ឋខ្លួនយើងត្រូវតែហ៊ានចូលរួម ក្នុងសកម្មភាពនានាបាទពីព្រោះច្បាប់ឬក៏សិទ្ធនានាគឺចែងឲ្យថាពលរដ្ឋយើងគឺយើងមានសិទ្ធក្នុងការចូលរួមគ្រប់សកម្មភាពហើយរាល់ការទាមទារឬក៏រាល់ការចង់បានការផ្លាស់ប្ដូរលុះត្រាតែមានការចូលរួមពីពលរដ្ឋហើយប្រសិនបើពលរដ្ឋខ្វះការចូលរួមហើយខ្ញុំគិតថាអ្វីដែលយើងចង់បានគឺក៏មិនអាចនឹងទទួលបានផងដែរបាទនេះគឺជាចំណុចពីរធំៗជាដំបូងដែលយើងត្រូវធ្វើបាទបាទប្រិយមិត្តអ្នកស្ដាប់វិទ្យុខ្មែរប៉ុស្តិ៍ទីមេត
ជាប្រវត្តិនៅតាមមូលដ្ឋានបាទដែលមានវាគ្មិនចូលរួមបកស្រាយគឺយុវជនវ៉នចាន់ឡូតបាទឃើញថាម្ដងទីចុងបញ្ចប់ហើយខ្ញុំបាទសូមថ្លែងអំណរគុណដល់ការតាមដានស្ដាប់របស់ប្រិយមិត្តហើយក៏សូមថ្លែងអំណរគុណដល់វាគ្មិនរបស់យើងគឺលោកវ៉នចាន់ឡូតអរគុណជម្រាបលាបាទបាទអរគុណជម្រាបលា Khmer rohu chang srap rohu
ไม่รู้เมีย
លោកអ្នកស្ដាប់វិទ្យុខ្មែរប៉ុស្តិ៍ជាទីគោរពរាប់អានកម្មវិធីខ្សែរយៈពេល 1 ម៉ោងបានមកដល់ទីបញ្ចប់ហើយយើងខ្ញុំជេមីមីនិងសហការីនៃវិទ្យុខ្មែរប៉ុស្តិ៍សូមប្រសិទ្ធពរជ័យសិរីមង្គលជូនដល់ប្រិយមិត្តអ្នកស្ដាប់ឲ្យជួបតែសំណាងល្អសុខភាពបបរប្រសើរនិងជោគជ័យនៅរាល់គ្រប់ភារកិច្ចការងារសូមអរគុណ